សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះចិនតាហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធី AutoCAD អូខេកុំព្យូទ័រខ្ញុំគឺប្រើ Windows 8ដូច្នេះខ្ញុំចូល search ហើយបន្ទាប់មកខ្ញុំ search រកឈ្មោះកម្មវិធី AutoCAD ដូចថាកុំព្យូទ័រខ្ញុំ install កម្មវិធី AutoCAD 2012អញ្ចឹងនេះគឺជាអ្វីដែរយើងមើលឃើញប៉ុន្តែធៀបប្រហែលជានៅលើworkspace នឹងវាមានការផ្លាស់ប្ដូរដោយសារកម្មវិធីនឹងខ្ញុំ install យូរហើយមិនទាន់ install ទេប៉ុន្តែពេលដែលអ្នកទាំងអស់គ្នាបើកម្មវិធីរបស់អ្នកទាំងអស់គ្នាមកវាប្រហែលជាខុសគ្នាតិចតួចអញ្ចឹងដើម្បីឲ្យវាផ្លាស់ប្ដូរដូចគ្នាអូខេយើងអាចជ្រើសរើសខ្លိုင်းនេះយើងយកពាក្យថា AutoCAD Classic មិនថាអ្នក install កម្មវិធី2010 2009ឬក៏លើនឹងទៀតឬក៏AutoCAD Architect ឬក៏ AutoCAD Engineer ក៏ដោយប៉ុន្តែបើសិនអ្នកទាំងអស់គ្នាយក AutoCAD Classic Surface វាគឺដូចគ្នាអញ្ចឹងហើយបន្តមកទៀតយើងមានការកែប្រែខ្លះសម្រាប់ Drawing សម្រាប់ Workspace ផងយើងចូលទៅក្នុង OP ដើម្បី check មើលមានចំណុចខ្លះដែលយើងត្រូវកែប្រែពណ៌ Color បន្តមកទៀត 2D2D model space នឹងគឺសម្រាប់ទៅលើ model ដែលយើងកំពុងតែធ្វើការនេះ background វាយើងយកពណ៌ខ្មៅនៅពេលដែលយើង install កម្មវិធីមកពណ៌ default របស់វាមិនពណ៌ខ្មៅទេអាចជាពណ៌black gray អញ្ចឹងយើង install ពណ៌ខ្មៅដោយសារតែពណ៌ខ្មៅមាន contrast ទាបអញ្ចឹងវាមិនប៉ះពាល់ដល់ផ្នែកផងយើងគួរតែយើងដឹងហើយថាយើងគូប្លង់ជាប្រយោជន៍ពេលយូរអញ្ចឹងយើងគួរប្រើពណ៌ខ្មៅដើម្បីឲ្យវាកាត់បន្ថយ contrast កុំឲ្យប៉ះពាល់ដល់ផ្នែកផងយើងបន្តមកទៀត sheet ឬក៏ layout នេះគឺសម្រាប់ទៅលើ layout ខាងក្នុងនេះបន្ទាប់ពី mode model មកគឺ layout ហ្នឹងហើយអញ្ចឹងដូចតែខ្ញុំបានកែប្រែហើយទីប៉ះផងវាពណ៌ default ផងវាមកគឺពណ៌សប៉ុន្តែយើងអាចកែជាពណ៌ខ្មៅបានដូចខ្ញុំដូចមូលហេតុខាងដើមអញ្ចឹងកុំឲ្យវា contrast ខ្លាំងពេកយើង apply okay តបមកទៀតគឺ scroll here size okay scroll here size នេះគឺសម្រាប់ទៅលើ4សញ្ញាលេខបូកនេះអញ្ចឹងបើសិនជាយើងកែប្រែឧទាហរណ៍ខ្ញុំដាក់50យើង apply okay ម្ដងទៀតឃើញវាវែងជាងមុននេះអញ្ចឹងយើងដាក់វាកាន់ទៅវែងគឺវាងាយស្រួលក្នុងការគូសដូចឧទាហរណ៍ថាយើងមានខ្ញុំឧទាហរណ៍សិនណាយើងមិនចាប់អារម្មណ៍យើងថាយើងមានប្រអប់អញ្ចឹងយើងគូ column ឬគូអីអញ្ចឹងយើងចង់ដឹងថាវា align វាត្រង់បន្ទាត់អត់អញ្ចឹងបើសិនជា crosshair ផងយើងនឹងវាវែងអញ្ចឹងវាអាចជួយ align ឲ្យយើងមើលឃើញថាវាត្រង់ឬក៏មិនត្រង់ឬក៏មិនអញ្ចឹងនៅក្នុង plong ហ្នឹងអាហ្នឹងគឺជាអីដែលយើងអាចធ្វើឲ្យកាំងយើងងាយស្រួលតមកទៀតអ្វីដែលយើងគួរកែប្រែគឺនៅក្នុង open and save អាហ្នឹងគឺជាចំណុចមួយដែលយើងគួរចងចាំហើយនេះគឺ auto save មូលហេតុអីយើងអត់ដឹងថា file យើង cross នៅពេលណាវាអាច error អញ្ចឹងយើងគួរតែ save វាក្នុងរយៈពេលណាមួយដែលសមល្មមកុំញឹកពេកហើយក៏កុំរង្វើលពេកឧទាហរណ៍ថាបើសិនយើង save កន្លះម៉ោងម្ដងអញ្ចឹងបើសិនជា file ហ្នឹង cross error ទៅអាយយ៉ាពេលកន្លះម៉ោងដែលយើងធ្វើការយើងគូសហ្នឹងគឺ0ហើយអញ្ចឹងខ្ញុំ recommend 10នាទីបើសិនជាម៉ាស៊ីនយើងអត់សូវដើរលឿនប៉ុន្តែបើសិនជាយូរឡង5នាទីម្ដងអញ្ចឹងខ្ញុំដាក់5នាទីសម្រាប់ម៉ាស៊ីនរបស់ខ្ញុំបន្តមកទៀតគឺនៅក្នុង user preference user preference ហ្នឹងគឺសម្រាប់ទៅលើ unitដែលយើងប្រើនៅក្នុង drawing ផងយើងនៅពេលដែលតួលេខដែលយើងវាយចូលហ្នឹងគឺជាអីហឺមីលីម៉ែត្រ target drawing មីលីម៉ែត្រអូខេតមកទៀត draft អាហ្នឹង display ទៅលើ snap ផងយើងលើ snap ហ្នឹងគឺជាអីឧទាហរណ៍យើងមាន line មួយអញ្ចឹងវាមានចំណុចផងវាអាចចំណុចមួយហ្នឹងហើយយើងប្រើប្រាស់ snap ដើម្បីចាប់ចំណុចមួយហ្នឹងអានឹងនិយាយទៅគឺចំណុចចឹងអាចចាប់ចំណុចមួយហ្នឹង
ការបង្ហាញរូបហ្នឹងវាមានពណ៌ green ហើយជាមួយនឹងអានេះ cross នេះអញ្ចឹងបើសិនជាទំហំវាកាន់តែធំយើងស្រួលមើលអញ្ចឹងអាហ្នឹងគឺជាទំហំដែលខ្ញុំស្រីហើយប៉ុណ្ណឹងអូខេ selection ដូចគ្នានៅពេលយើង select ហ្នឹងចឹងដើមឡើយ default របស់វាហ្នឹងគឺទូចទូចជាងហ្នឹងប៉ុន្តែខ្ញុំស្រីហើយឯងអូខេតោះមកអូខេហ៎មួយទៀតអីដែលយើងគួរដឹងគឺតកតងជាមួយនឹង unit ក្នុង drawing point យើងឧទាហរណ៍យើងគូ line មួយប្រវែងប៉ុន្មានតាម1ម៉ែត្រចឹងយើងវាយ1ម៉ែត្រប៉ុន្តែយើងច្បាស់អត់ថា1000ដែលយើងវាយហ្នឹងគឺ1000មីលីម៉ែត្រនៅក្នុង drawing ហ្នឹងអញ្ចឹងយើងអត់ដឹងទេតាមបីដឹងយើងវាយ command un enter okay drawing unit drawing units ហ្នឹងបង្ហាញយើងថាអ្វីដែលយើង insert ហ្នឹងគឺជាខ្នាតជាអ្វីអញ្ចឹងនៅក្នុងនេះ default របស់វាមកគឺជា inch អញ្ចឹងយើងអាចកែប្រែទៅជាមីលីម៉ែត្របានអញ្ចឹងពេលខ្លះនៅពេលដែលយើង copy ឬក៏យើង insert symbol ទៅក្នុងហ្នឹងវាខុស scaleដោយសារតែ scale តែនៅក្នុង drawing point symbol មួយមួយហ្នឹងជាមួយនឹង scale ដែលយើងប្រើនៅក្នុង drawing ដែលយើងកំពុងតែគូសហ្នឹងវាខុសគ្នាអញ្ចឹងនៅមូលហេតុ object 2ហ្នឹងគឺវាខុស scale នឹងគ្នាអញ្ចឹងអូខេអឺហឺតមកទៀតខ្ញុំគិតថាយើងអាចចាប់ផ្ដើមគូសបានហើយឥឡូវយើងរៀន common ខ្លះៗដើម្បីអាចឲ្យយើងគូសfloor plan បានប៉ុន្តែខ្ញុំចង់បញ្យល់អ្នកទាំងអស់គ្នាបន្តិចតើតង់ជាមួយនឹង floor plan ប៉ល់ផងខ្ញុំកុំព្យូទ័រហ្នឹងមិនមែនតំតាតេងឬក៏មិនឯងដូចថាមានមានរោគអញ្ចឹងទៅវានៅសល់តែប៉ុណ្្នឹងឯងអានេះ file ខ្ញុំទៅ copy ចេញពី laptop ផងខ្ញុំយកមកដើម្បីបង្ហាញអ្នកទាំងអស់គ្នាអូខេនៅក្នុង exercise ពីឡា floor plan អញ្ចឹងអូខេខ្ញុំអបានណោខ្លួនឯងខ្ញុំសិនមិនកងហើយនេះគឺជា exercise ដែលខ្ញុំធ្លាប់ធ្វើនៅពេលដែលគ្រូខ្ញុំបរៀន AutoCAD ហ្នឹងហើយតាំងពីរាប់សិបឆ្នាំមកតាំងពី6ឆ្នាំ7ឆ្នាំ8ឆ្នាំហើយ2009អូខេ7ឆ្នាំមុន No 2009ចុងឆ្នាំចុង2010 6ឆ្នាំមុនអូខេកុំទៀតអានេះជា floor plan ហ្នឹងវិឡា1ជា exercise ប្លង់ដើមផងគាត់ទេមិនប្លង់ផងខ្ញុំអ្នកគូទេគាត់តែជាអ្វីដែលគាត់ជួយមកបរៀនអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាបន្តដែរយើងក្នុងប្លង់បាត1ជើងមានប្លង់សសរជើងអានេះជើងដឹងហើយបើសិនជាយើងហ៊ានតបយកម្មជើងដឹងថាប្លង់ប្រភេទអីប្រើសម្រាប់ object អីគេជើងដឹងអំពីទំហំឡាញប្រភេទ line ដែលយើងប្រើនៅក្នុង drawing point យើងបើសិនយើងគូដៃអា line ត្រេ1ចុច1ត្រេ1ហ្នឹងគឺជា xl line យើងនិយាយថាប្លង់សសរតមកទៀតយើងមានឈ្មោះ drawing point យើងប្លង់បាត scale ទំហំប្រមាណប៉ុន្តែរសារនឹងជា exercise វាមិនជាប្លង់ស្ដង់ដែរអញ្ចឹងវាលក្ខណៈដូចយើងសឺតិកអូខេយើងមានឈ្មោះតសអា x ហើយនឹងឈ្មោះតសអា y ពីរនោះធ្វើតែតាងក្នុងអសខុសគ្នាក្នុងប្រភេទអសខុសគ្នាអានេះយើងប្រើអសឡាតាំង a b c d អញ្ចឹងទៅអានេះយើងប្រើលេខក៏ប៉ុតយើងចង់ប្រើមួយណាក៏បានដែរសំខាន់ទៅពេលដែលយើងដាក់ទៅគេអានបានតើបើគ្រូខ្ញុំឲ្យប្រើគឺដូចជាអញ្ចឹងហើយជួដេកអសជួឈោលេខតែធៀបពេជ្រយើងប្រើមួយណាក៏បានដែរអត់អីហើយឧទាហរណ៍បើយើងនិយាយទៅសរ B2 ឬក៏ B2 អញ្ចឹងគឺគេដឹងថាសរនេះហើយអាហ្នឹងគឺជាមូលហេតុដែលគេប្រើលេខហើយនឹងអសដើម្បីតាមចំណុចអដើម្បីយើងដឹងថាទៅសរមួយសិតតែមានឈ្មោះហើយឈ្មោះហ្នឹងគឺខុសគ្នាអូខេហើយយើងមានទំហំយើងមាន dimension ពីទៅសរ1ទៅសរ1ហ្នឹងតោះមកទៀតអានេះយើងនៅក្នុង model យើងនៅក្នុង model គឺ
យើងគូសនៅលើមាត្រដ្ឋានប៉ັດមានន័យថាយើងគូសនៅលើដីនៅក្នុង layout យើងគូសនៅក្នុងกระดาษខ្ញុំនឹងបញ្ចូលឲ្យច្បាស់តិចទៀតនៅវីដេអូក្រោយទៀតអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះគឺតកតងជាមួយនឹងអយចង់និយាយថា basic នៃប្លង់នៃ floor plan សិនប្លង់នេះដូចជាខ្វះហាហាខ្វះហាញ់ជាងហើយដល់ថាវា error ឬក៏មកឯងដូចជាអូខេពេលខ្លះយើងឃើញគេប្រើហាញ់ជាងពេលខ្លះយើងអត់ឃើញគេប្រើឯងដោយសារយើងអាចប្រើ layer ជាងនឹងឲ្យខ្លះចឹងទៅនៅពេលយើង print ចេញមកគឺវាដាច់ពីទ្វារហើយនឹងប្អួតចឹងយើងមិនចាក់ហាច់ក៏បានណាប៉ុន្តែធៀបប៉ັດប្លង់ស្តង់ដានិយាយដែរវា update ចឹងនឹងចឹងនៅក្នុងចឹងថាវាមានហាច់ជាង Oh we don't have hatch Oh no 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 Oh my god, it's error. Okay. ចង់បន្តវាអត់ចេញ។បើជំនាញប៉ុន្តែកម្មវិធីខ្ញុំ error. Okay. តោះមកទៀតជើងវា level ដែលបញ្ជាក់អំពីកម្ពស់ដីពីខាងក្រៅផ្ទះចូលទៅដល់ក្នុងផ្ទះកន្លែងចតឡានគឺកម្ពស់ខុសគ្នា. So sorry.Oh my god. Long error នឹង កប៉ាត់ទីធមាន line មួយទៀត ដោយសារតែ little Okay. Sorryធម្មតាយើងកន្លែងចតឡានអានេះក៏ពោះអញ្ចឹងចឹងឥឡូវនេះហ្នឹងក៏សូននៅខាងក្រុមនេះអញ្ចឹងវាត្រូវជម្រាលឡើងទៅលើយើងមើលយល់សិនណាតោះមកឡាននេះគឺមានឆ្នាំ2កាំទៀតហើយដើម្បីដាក់ចូលទៅក្នុងផ្ទះអញ្ចឹង level វាខុសគ្នាទាំងអស់ឃើញអត់ level នៅខែទៀត 0.0 level ឡើងចំណតឡាន 0.3 កន្លែងហ្នឹងខ្នាតវាគឺជាម៉ែត្រចឹង 0.3 ម៉ែត្រមានន័យថា3ទឹកឬក៏30សង់ទីម៉ែត្រចំដល់មាន living room តមកទៀត dining មាន can buy ហើយនឹងកន្លែងញ៉ាំបាយបន្ទប់គេង4ក្នុងនោះក៏ប៉ុនបន្ទប់នៅពេលដែលបន្ទប់មានបន្ទប់ទឹកជើងហៅវាថា master bedroom bedroom គឺជាពាក្យតែមួយទេចង់តែនេះទ្វារខ້ອຍគឺឡើងនេះហ្នឹងមែននៅខាងខ້ອຍនេះយើងមានបន្ទប់ទឹករួមមួយបន្ទប់គេងសម្រាប់កូន2បន្ទប់ master bedroom មានថាមេគ្រួសារ2ផងយើងអាចចូលអត់ពីប្លង់មួយហ្នឹងអញ្ចឹងយើងបកទៅវិញបើសិនយើងគូតរិនខមមិនខ្លះដើម្បីអាចគូប្លង់ប៉ុណ្ណឹងបានដើម្បីកាត់ file មួយទៀតយើងអាចចុច Ctrl N ឬក៏ click ខ្លែងនេះឃើញទេ new create a blank drawing file ឬក៏ new file ហ្នឹងឯងឬក៏យើងចុចនេះចុចលើ icon អក្សរ A ហ្នឹងរូបអក្សរ A ហ្នឹងទៅមក new ហើយ drawing open file ថ្មីអត់មានអីទាំងអស់